ស្រីកិច្ចនជាទីមេត្រីនៅថ្ងៃផុតស្បដើនេះយោធាអាមេរិកបានបញ្ជូនយន្តហោះល្បាតឲ្យហោះហើរកាត់ពីលើច្រកសមុទ្រតៃវ៉ាន់ខណៈទីក្រុងវ៉ាស៊ីនតោនបានចាត់ទុកពេលស្កាកម្មនោះជាការបង្ហាញអំពីការបដិញ្ញារបស់សហរដ្ឋអាមេរិកចំពោះដំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកមួយដែលសេរីនិងបើកចំហ យោធាអាមេរិកបានឲ្យដឹងថានៅថ្ងៃពុធនេះយន្តហោះល្បាតមួយគ្រឿងរបស់กองទ័ពជើងទឹកអាមេរិកបានបើកឆ្លងកាត់ពីលើច្រកសមុទ្រតៃវ៉ាន់ដែលជាច្រកសមុទ្រដ៏រសើបបំផុតមួយស្ថិតនៅជិនឡាវតៃវ៉ាន់ហើយនឹងប្រទេសជិនខណៈដែលទីក្រុងវ៉ាស៊ីនតោនបានຈັດតុកបេសកកម្មនោះគឺជាការបញ្ញត្តិអំពីការបដិញ្ញាជិររបស់สหរដ្ឋអាមេរិកចំពោះដំបានឥណ្ឌូ-ប៉ាស៊ីហ្វិកមួយដែលសេរីនឹងបាក់ចំហនេះបាទតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី6ខែធ្នូឆ្នាំ2023យោធាជើងទឹកអាមេរិកបាន ថាយន្តហោះឆ្លឹបការក្នុងលំបတ်ដែនสมុត P8A Poseidon ដែលអាចប្រើប្រាស់សម្រាប់បេសកកម្មប្រឆាំងនាវាមួយទឹកផងនោះបានហោះហើរឆ្លងកាត់ពីលើច្រកสมុតไต้หวันនៅក្នុងដែនអាកាសអន្តរជាតិសេចក្តីថ្លែងការណ៍របស់យោធាអាមេរិកបានគូបញ្ជាក់ដូចនេះថាការហោះហើរនៃយន្តហោះនេះគឺឆ្លងកាត់ច្រកสมុតไต้หวันស្ដែងអំពីការប្តេជ្ញាចិត្តរបស់สหរដ្ឋអាមេរិកចំពោះតំបន់ Indo-Pacific ដែលសេរីនិងបើកចំហយោធាអាមេរិកនឹងបន្តហោះហើរធ្វើនាវាចរនិងបំពេញប្រតិបត្តិការនៅគ្រប់ កន្លែងដែលច្បាប់អន្តរជាតិអនុញ្ញាតក៏បញ្ជាក់ផងដែរថាភ្លាមភ្លាមបែបនេះມັນត្រូវមានការបញ្ចេញនៅប្រតិកម្មពីសម្ណៈទីក្រុងពេកាំងនៅឡៅទីលើកចុងក្រោយដែលយោធាអាមេរិកបានប្រកាសពីការហោះហើនៃយន្តហោះ Poseidon ឆ្លងកាត់តំបន់តៃវ៉ាន់កាលពីខែតະລាកន្លងទៅឈិនបានចេញមុខនិយាយថាខ្លួនបានបញ្ជូនយន្តហោះចម្បាំងឲ្យតាមខ្លំមើនិងប្រមៀននៃយន្តហោះអាមេរិកកោះតៃវ៉ាន់ដែលគ្រប់គ្រងដោយរបបប្រជាធិបតេយ្យត្រូវបានប្រទេសចិនប្រកាសទីមទីអធិបតេយ្យហើយចិនបានអះអាងថា ទួនមានយុថាធិការទៅលើច្រកសមុទ្រតៃវ៉ាន់រីឯតៃវ៉ាន់និងអាមេរិកបានប្រកាសថាវាមិនដូចនោះឡើយដោយច្រកសមុទ្រនោះគឺជាផលិតកម្មអន្តរជាតិកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា